នៅក្នុងឱកាសដ៏ឧត្តុង្គឧត្តមនេះខ្ញុំសូមប្រសិទ្ធិពរសូមព្រឹទ្ធសភានីតិកាលទី5ដំណើរការកាន់តែល្អប្រសើរមានតម្លាភាពនិងកណន័យភាពក្នុងការអនុវត្តទូនីតិភារកិច្ចរបស់ខ្លួនឲ្យបានស័ក្តិសមប្រកបដោយភាពខ្ពង់ខ្ពស់ដើម្បីទទួលបានជោគជ័យថ្មីថ្មីថែមទៀតក្នុងបេសកកម្មរបស់ខ្លួនជាឧត្តមប្រយោជន៍ជូនជាតិមាតុភូមិនិងប្រជារាស្ត្រទាំងមូលខ្ញុំសូមប្រសិទ្ធិពរសម្តេចវិបុលសេនាធិការក្តីសម្តេចមហារដ្ឋសភាធិការធិបតីសម្តេចមហាបវរធិបតីសម្តេចអគ្គមហាសេនាបតីលេខជួរឯកឧត្តមព្រឹទ្ធបុរសសម្តេចព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវទាំងអស់ជាសមាជិកសមាជិកាដ៏ឧត្តុង្គឧត្តមនៃព្រឹទ្ធសភានីតិកាលទី5ព្រមទាំងភ្ញៀវជាតិអន្តរជាតិទាំងអស់សូមបានប្រកបតែនឹងពុទ្ធពរគ្រប់ប្រការគុំបីគ្នាគ្នាឡើយសូមអរព្រះគុណសូមអរគុណ